សុបិនស្នេហ៍ពេលបងទៅដល់គាត់នាំបងចូលទៅញ៉ាំអីទីនោះភាគច្រើនស្រីស្អាតក្រោយញ៉ាំបាយម្ហូបនំចំណីហើយដល់វគ្គផ្លែឈើគ្រប់គ្នាសប្បាយរីករាយណាស់បងសួរគាត់ថាជប់លៀងរឿងអីជប់លៀងការងារពេលនោះបងគិតក្នុងចិត្តថាទំនងជាការងារតុបតែងរចនាព្រោះថាមានផ្កាគ្រឿងសង្ហារឹមសម្ភារៈដេក័រហើយបងក៏ញ៉ាំក្រូចបងដើរមករលាតជញ្ជាំងឆ្ងាយពីក្រមុំទាំងនោះហើយគាត់ក៏មករកបងយើងអង្គុយពីរអ្នកស្ងាត់បងសួរគាត់ថាត្រៀមបើកហាងផ្កានិងដេកាមែនទេចាស់សអូនមែនទេជាម្ចាស់ហាចាស់សហាងមួយទៀតជារបស់បងខ្ញុំតែមួយនេះជារបស់ខ្ញុំនាងក៏អោនញ៉ាំក្រូចនៅក្នុងដៃបងដែលទើបតែញ៉ាំហើយពេលនោះបងទទួលបានអារម្មណ៍រំភើបដែលមនុស្សស្រីដ៏ស្រស់ស្អាតឆ្លាតសុភាពត្រឹមត្រូវហ៊ានញ៉ាំចំណីដែលបងអូនមិនខ្វឹងទេអត់ទេអូនស្រឡាញ់បងអ្វីដែលបងញ៉ាំបានអូនញ៉ាំបានដូចគ្នាបងរំភើបណាស់ពួកយើងក៏អោបគ្នាយ៉ាងកក់ក្ដៅ